ព័ត៌មានមួយទៀតជាសេចក្តីជូនដំណឹងរបស់กระทรวงបព៌ធននិងវិចិត្តសិល្បៈយោងបាកេះហតុពัวសពព័ត៌មានវាយដែលបានដាក់ចំណងជើងថា This people versus arrested by the Khmer Rouge and never since again ចុះថ្ងៃទី9ខែមេសាឆ្នាំ2021กระทรวงបព៌ធននិងវិចិត្តសិល្បៈមានកិត្តិយសជម្រាបជូនសាធារណជនបានជ្រាបថានាពេលថ្មីថ្មីនេះមានការបង្ហោះរូប បាទជលរងគ្រោះនៅអតិតមន្តីស21អឺតាមរយៈសារព័ត៌មាន Y ដោយជុនជាតិបាទអៀងអងដែលមានឈ្មោះថាមិតឡារីសដែលបានយករូបថតបាទទៅកែឆ្នៃជាព័ត៌មានជាតិនិងបានឆ្នៃឲ្យខុសពីស្ថានភាពចាក់ស្ដែងអំឡុងពេលដែលជុនរងគ្រោះទទួលរងក្នុងការគំរាមកំហែងពីសំណាក់ពួកខ្មែរក្រហម ក្រសួងមិនអាចទទួលយកទង្វើបែបអកតេនេះទេតបិតកិច្ចការដែលឈ្មោះមិតលូរីសបានធ្វើគឺប៉ះពាល់យ៉ាងធ្ងន់ធ្ងរចំពោះសេចក្តីថ្លៃថ្នូររបស់ជនរងគ្រោះភាពពិតនៃប្រវត្តិសាស្ត្រប្រទេសកម្ពុជានិងបំពេញចំពោះសິດនៃការប្រើប្រាស់រੂកថតរបស់សារៈមន្តីក្រសួងសូមជំរាបជូនសាធារណជនមេត្តាជ្រាបដូចថា សារៈមន្ទីរពុំដែលមានតំណែងតំណងជាផ្លូវការណាមួយជាមួយបកគលខាងលើនេះទេរាល់ការប្រើប្រាស់ប័ណ្ណបាសាចេញពីសារៈមន្ទីរត្រូវគោរពតាមច្បាប់ប័ណ្ណសាឆ្នាំ2005និងគោលការណ៍នៃការប្រើប្រាស់ប័ណ្ណសាសារៈមន្ទីរទូស្លိုင်းហើយឆ្លៀតនៅក្នុងឱកាសនេះក្រសួងសូមអំពាវនាវឲ្យបកគលឈ្មោះ Midlory និងបណ្ដាញសាព័ត៌មាន Wise លុបរុកទាំងអស់នេះចេញពីបណ្ដាញព័ត៌មានរបស់ខ្លួនបាទនឹងសំណុំពរឲ្យអ្នកស្រាវជ្រាវវិចិត្រករនិងសាធារណជនកុំប្រោរប្រាសរੂកថតក្នុងនៃខុសពីការពិតនៃប្រតិបត្តិប្រវត្តិសាស្ត្របាទព្រមទាំងគរូបចំពោះជនរងគ្រោះក្រសួងនឹងຈັດវិធានការតាមផ្លូវច្បាប់និងទាំងផ្លូវច្បាប់ជាតិនិងអន្តរជាតិដែលមានជាធរមាននៅក្នុងករណីបុគ្គលឈ្មោះ Mid Larry មិនអនុវត្តទៅតាមសេចក្តីណែនាំខាងលើនេះបាទអញ្ចឹងនេះជាការជូនដំណឹងបាទរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបន្ទាប់ពីបុគ្គលខាងលើនេះបានយករូបភាពបាទនៅក្នុងសរាមន្តីបាទសអ21បាទសមន្តីសអ21ដែលយើងហៅថាកុកទัวស្លាយនោះបាទយកទៅបាទគេហៅថាអេឌីតកែប្រែបាទទៅជាពណ៌ធម្មជាតិហើយទៅជា រូបភាពជនរងគ្រោះនៅក្នុងសម័យកាលនោះទៅជាមានភាពដូចជាស្នាមញញឹមបាទដូចដែលរូបភាពទូរទស្សន៍សិនិកជនបានឃើញនេះបាទជារូបភាពជនរងគ្រោះបាទនៅក្នុងប្រព័ន្ធនោះបាទហើយយកមកកាយនេះយើងដាក់ប្រៀបធៀបពីរបាទមួយស法ខ្មៅនោះជារូបភាពប៉ាត់ប្រកបបាទហើយពណ៌ធម្មជាតិដែលគេថែមពណ៌នេះទៅបាទជារូបភាពកាយឆ្នៃនីនីសម័យកាលនេះបាទមួយมันមានភាពញញឹមទេហើយមួយបែរទៅជាញញឹមបាទនៅក្នុងបប្រតិបត្តិដែរ មានຕົកមានໄភបាទហើយថតរូបទៅញញឹមហ្មិចបាទយកបែបប័ណ្ណតម្រងចាស់របស់យើងយកទៅកាយប្រែដែលធ្វើឲ្យខុសពីប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជានៅក្នុងយុគសម័យកាលនោះបាទដែលសម័យកាលដ៏ខ្មៅងឹតជូរចត់ជាទីបំផុតដែលគ្មានសោះឡើយสนามញញឹមសម្រាប់ពលរដ្ឋកម្ពុជាហើយនៅក្នុងមន្តីស21ដែលយើងហៅថាកុកទូស ্লাই ននេះគឺជាទីតាំងដែលធ្វើទីរនកម្មខូខើប្រិយផ្សាយជាទីបំផុតហើយ បាទសម្រាប់ជនរងគ្រោះដែលបានបាត់បង់នៅក្នុងអាយុជីវិតនៅក្នុងរបបនោះបាទអញ្ចឹងរូបភាពទាំងអស់ដែលបានដាក់តាំងបង្ហាញណានៅក្នុងសុំកញ្ចក់បាទ subset តែជាពលរដ្ឋខ្មែរជាជនរងគ្រោះបាទស្លូតត្រង់ដែលមិនបានធ្វើឲ្យខុសហើយ subset តែបណ្ឌិតបញ្ញវន្តសាស្ត្រាចារ្យលោកគ្រូអ្នកគ្រូនិស្សិតបាទដែលមានចំណេះដឹងជ្រៅជ្រះត្រូវបានយកមកបាទធ្វើទុកបុកម្នេញសម្រាប់នៅទីតាំងនេះបាទអញ្ចឹង បាទទីតាំងនេះយើងត្រូវបានដាក់តទៅជាស្រមន្តីហើយអនុញ្ញាតឲ្យភៀវទៅចូលទាំងជាតិអន្តរជាតិចូលទៅទស្សនាឲ្យបានឃើញអំពីអ្វីដែលបានកាត់ឡើងកាលពីអតីតកាលរបស់កម្ពុជាបាទអញ្ចឹងអនុញ្ញាតឲ្យមានការបំឌិតយកជារូបភាពបាទអនុសាវរីយយកទៅដើម្បីទុកមើលប៉ុន្តែបុគ្គលខាងលើនេះបាទដែលមានឈ្មោះថាមីតឡូរីនេះបានបំឌិតយករូបភាពនេះទៅប៉ុន្តែយកទៅក្នុងនៃកាយប្រែបាទដើម្បីបង្ហោះនៅលើកេះហតពัว រົບ1បាទដែលធ្វើឲ្យមានការភន់ច្រឡំយល់ច្រឡំពិភពលោកដែលមិនបានដឹងអំពីប្រវត្តិសាស្ត្រកម្ពុជានឹងមានការភន់ច្រឡំទៅលើរូបភាពទាំងអស់នេះបាទអញ្ចឹងឥឡូវក៏សូមបញ្ឍព៌ចេញហើយសេចក្តីជូនដំណឹងថាសូមអោយលុបចេញនៅរូបភាពដែលបានបង្ហោះកន្លងទៅនេះបាទបើមនុស្សឆ្នាំទីនឹងមានបញ្ហាតាមផ្លូវច្បាប់ទាំងផ្លូវបកចិត្តនិងផ្លូវច្បាប់អន្តរជាតិជាជាពុំខាន់